បាទជម្រាបសួរបងបាទបាទខ្ញុំគឺជាគ្រូបង្គោលប្រចាំនៅហាងលំទោះហងដាបន្ទីគម្រៀងអញ្ចឹងបងបាទអញ្ចឹងក៏សូមធ្វើការបញ្ជូនណែនាំបងខ្លះខ្លះអំពីច្បាប់ចរាចរណ៍ក៏ដូចជាការបើកបរម៉ូតូបានត្រឹមត្រូវផងដែរបងបាទដើម្បីឲ្យយើងមានសុវត្ថិភាពក្នុងការបើកបរអញ្ចឹងបងបាទហើយនៅក្នុងនេះក៏មានសភៅធានាក៏ដូចជាភ្ជាប់ជាមួយនឹងសភៅចរាចរណ៍យើងអានណែនាំផងដែរបងព្រោះតែយើងធានាយើងអាចមើលបានបាទអញ្ចឹងម៉ូតូពេលណាដែលបងយកទៅជិះនៅលើដងផ្លូវសាធារណៈបងអាចធ្វើការត្រួតពិនិត្យជាមុនបងអញ្ចឹងកន្លែងដែលត្រួតពិនិត្យគឺមាន4សំខាន់ដែរបងបាទអញ្ចឹងយើងត្រូវត្រួតពិនិត្យវាបងមុនយើងយកទៅជិះបាទហើយចំណុចទី1ដែលយើងត្រូវត្រួតពិនិត្យហ្នឹងគឺយើងត្រួតពិនិត្យមើលសាំងបាទអញ្ចឹងបងអាចមើលផ្ទៃកុងទ័រផ្ទាល់ថាយើងមើលទៅថាវាមានវាដាក់ដំណើរការឬក៏អត់អញ្ចឹងបើមិនតែយើងចង់ច្បាស់យើងអាចបើកមើលជាមួយនឹងធុងសាំងផ្ទាល់តែម្ដងយើងក៏លោកមើលយើងមើលថាវាមានដែរអត់ព្រោះសាំងបើដល់យើងមានសាំងយើងអាចបើកបោះទៅដល់គោលដៅបាទហើយចំណុចទី2ហ្នឹងយើងពិនិត្យទៅលើប្រព័ន្ធភ្លើងប្រព័ន្ធភ្លើងបងអាចពិនិត្យមើលទៅយើងប្រឆេះមើលតិចទៅហើយយើងមើលថាតើភ្លើងនេះភ្លើងមុខហ្នឹងវាអាចបំភ្លឺផ្លូវនៅទីងងឹតបានដែរឬទេបាទហើយចំពោះស៊ីផ្លេក៏ដូចជាសញ្ញាឆ្វេងស្ដាំនិងភ្លើងក្រោយយើងអាចផ្ដល់ជាសញ្ញាសម្រាប់អ្នករួមផ្លូវជាមួយយើងបានដែរឬអត់បាទហើយចំណុចទី3ហ្នឹងយើងពិនិត្យទៅលើប្រព័ន្ធពិនិត្យជាមួយនឹងសំបកកង់បាទចំពោះសំបកកង់នេះយើងពិនិត្យរៀបរកមើលការប្រេះការប៉ោងក៏ដូចជាការសឹករបស់វាបងហើយមួយវិញទៀតហ្នឹងជាមួយនឹងសម្ពាធខ្យល់បាទសម្ពាធខ្យល់ជាមួយស្តង់ដាគេខាងមុខយើងដាក់បាន2គីឡូខាងក្រោយគឺឲ្យដាក់2គីឡូកន្លះស្របស្តង់ដាបាទចំពោះចំណុចទី4ចុងក្រោយហ្នឹងយើងត្រួតពិនិត្យទៅលើប្រព័ន្ធប្រាំងប្រព័ន្ធប្រាំងបងអាចទម្លាក់វាបន្តិចមកហើយយើងចាប់សាកវាមកទៀតបងចេះមកបាទថាវាស៊ីដែរឬអត់វាដំណើរការដែរអត់ចឹងបងបាទហើយដើម្បីកាន់តាងីស្រួលបងអាចត្រួតពិនិត្យមើលនៅចំណុចពងនេះបងចំណុចពងនេះគឺយើងអាចបើមិនជាយើងចាប់ទៅវាចំណុចពងនឹងចោលមកចំចំណុចក្រិតហ្នឹងបានន័យថាស្បែកប្រាំងយើងអស់បងអញ្ចឹងបងអាចយកមកម៉ូតូបងមកជួបជាមួយជាងជំនាញនៅសាខាហុងដាយើងផ្ទាល់ដើម្បីពិភាក្សាក៏ដូចជាធ្វើការបដូរគ្រឿងគ្រឿងរបស់សុទ្ធ 100% របស់ហុងដាផងដែរបងបាទដូច្នេះបងគួរតែចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាហើយបងឆ្លៀតពេល1នាទី2នាទីដើម្បីត្រួតពិនិត្យណាបងបាទហើយជាចុងក្រោយសូមអរគុណបងសូមធ្វើដំណើរប្រកបដោយសុខសុវត្ថិភាពផងដែរបងបាទ